សួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទចនសៃហើយនេះគឺជា Huawei P9 Plus បើសិនជាអ្នកទាំងអស់គ្នាជាអ្នកតាមដានជាប់ជាមួយ Cambodia Report អ្នកប្រកាសជាធ្លាប់បានទស្សនាវីដេអូបង្ហាញពី Huawei P9 រួចមកហើយតែបើសិនជាអ្នកមិនទាន់បានឃើញទេខ្ញុំនឹងដាក់ link នៅខាងក្រោមនេះដើម្បីឲ្យអ្នកចូលទៅទស្សនារវាង P9 និង P9 Plus វាមិនមានចំណុចខុសគ្នាច្រើនទេនៅផ្នែកខាងក្នុងទូរស័ព្ទតែចំណុចដែលធ្វើឲ្យ P9 Plus លេចធ្លោជាង P9 និងខ្លាំងជាកំពូល Smartphone របស់ Huawei នោះគឺមាន4ចំណុចទី1គឺអេក្រង់ទី2គឺធម្មពលថ្មទី3មុខងារសង្កត់អេក្រង់ Press Touch និងទី4គឺជាចំណុចបន្ថែមល្អមួយចំនួនដែលខ្ញុំនឹងបង្ហាញបន្តិចទៀតនេះអញ្ចឹង P9 Plus វាដូចជា version upgrade មួយជាន់ទៀតពីលើ P9 ដូចនេះនៅក្នុងវីដេអូនេះខ្ញុំនឹងធ្វើការបង្ហាញផ្ដោតសំខាន់តែលើភាពខុសគ្នានិងចំណុចលេចធ្លោរបស់ P9 Plus តែប៉ុណ្ណោះខ្ញុំមិនមែនជាអ្នកចូលចិត្តទូរស័ព្ទអេក្រង់តូចនោះទេតែខ្ញុំចូលចិត្ត P9 ព្រោះវាមានចំណុចល្អច្រើនគ្រាន់តែ P9 Plus វាមានចំណុចបន្ថែមត្រូវចិត្តខ្ញុំច្រើនជាង P9 Plus មានអេក្រង់ទំហំ 5.5 អ៊ីនធំជាង P9 ដែលមានទំហំ 5.2 អ៊ីនហើយទម្ងន់វា 162 ក្រាមធ្ងន់ជាង P9 18ក្រាមចំណែកកម្រាស់វាវិញគឺ7មីលីម៉ែត្រដូចគ្នាចំពោះរចនាបថរូបរាងតួខ្លួនកន្លែងដោតកាសនិងប៊ូតុងផ្សេងៗទៀតគឺដូចគ្នាទាំងស្រុងតែបើយើងមើលឲ្យចិត្តបន្តិចដាក់អារម្មណ៍ទៅលើរូបរាងវាបង្វល់វាចុះឡើងយើងនឹងឃើញថាតួខ្លួនខាងក្រោយរបស់ P9 Plus មានសភាពភ្លឺរលោងនិងលេចចេញនៅស្នាមឆ្នោតឆ្នោតដូចជាសារធាតុដែកថែបមើលទៅពិតជាស្អាតមែនទែនដោយវាដូចជាមានស្រទាប់កញ្ចក់ចាក់ក្រាលមួយតង់ពីលើបន្ថែមទៀតអញ្ចឹងចំណែកប៊ូតុងចាក់សោនេះវិញក៏ត្រូវឆ្នៃឲ្យមានរាងក្រហមឆ្នោតព័ទ្ធជុំវិញប៊ូតុងនេះផងដែរវាមិនមានអ្វីប្លែកណាណាទេតែវាក៏ជាចំណុចបន្ថែមដ៏ល្អដែលវ៉ូវ៉ៃព្យាយាមធ្វើឲ្យវាស័ក្តិសមជាស៊េរី Plus បើនិយាយពី Plus P9 Plus នេះបូកបន្ថែមនៅទំហំថ្មឡើងដល់ទៅ 3400 mAh ជាមួយបច្ចេកវិទ្យាសាកថ្មលឿនមានបន្ថែមមុខងារ IR Blaster សម្រាប់បញ្ជាគ្រឿងអេឡិចត្រូនិក RAM មានទំហំ 4GB អមមកជាមួយនឹង Memory Machine 64GB និងមានរន្ធបំពងសម្លេងដល់ទៅ2កន្លែងបែប Stereo ទៀតផងដែលរន្ធសម្លេងខាងលើនេះបញ្ចេញសម្លេងស្រាលបែបឆឹកឆឹកនិងខាងក្រោមនេះបញ្ចេញលាន់ខ្លាំងបែបធ្ងន់ចំណុចមួយទៀតដែលខ្ញុំពេញចិត្តនឹងការបន្ថែមរបស់ Smartphone នេះគឺ AMOLED Huawei សម្រាប់ចាត់បំពេញអេក្រង់ AMOLED នៅលើ P9 Plus នេះអញ្ចឹងការបង្ហាញពណ៌និងពន្លឺរបស់វាគឺមានសភាពលេចធ្លោដិតល្អជាងអេក្រង់ LCD ដោយការមើលពីគ្រប់ជ្រុងអេក្រង់អាចបង្ហាញបានស្មើល្អមិនមានឃើញចេះពន្លឺពីស្រទាប់ខាងក្នុងពណ៌ខ្មៅវាបង្ហាញបានខ្មៅក្រឹបដូចយើងបិទអេក្រង់អញ្ចឹងហើយវាក៏ប្រើថាមពលថ្មតិចផងដែរសម្រាប់អេក្រង់នេះក៏អាចស្គាល់សម្ពាធនៃការសង្កត់ពីម្រាមដៃយើងបានដែរដែល Huawei ហៅថា Press Touch តែវាអាចប្រើបានតែនៅលើកម្មវិធីជាង18របស់ Huawei ដំឡើងមកស្រាប់ប៉ុណ្ណោះដូចជាមុខងារ Setting ឬកាមេរ៉ាជាដើមសម្រាប់កម្មវិធីដំឡើងក្រៅផ្សេងទៀតគឺវាមិនអាចប្រើជាមួយមុខងារនេះបានទេយើងក៏អាចកំណត់ផ្លូវកាត់ចូលទៅកាន់កម្មវិធីផ្សេងផ្សេងបានតាមមុខងារ Press Touch នេះដូចជាសង្កត់ជ្រុងខាងឆ្វេងចូលទៅកាន់កម្មវិធីកាត់លេខនិងសង្កត់ជ្រុងខាងស្ដាំចូលទៅកាន់កម្មវិធីតន្ត្រីហើយសញ្ញាបញ្ជាផ្លាស់ទិសនេះក៏អាចបំបត្តិវាបដូរមកការចុច Press Touch បានដែរវាក៏ល្អម្យ៉ាងដែរបើសិនជាយើងចង់ឲ្យអេក្រង់បង្ហាញរូបភាពបានទូលាយចំពោះកម្លាំងម៉ាស៊ីននិងប្រព័ន្ធដំណើរការរបៀបប្រាប់ប្រាស់របស់ P9 Plus ដូចគ្នាទៅនឹង P9 ដែរដោយវាប្រើ CPU Kirin 955ប្រភេទ 64bit ល្បឿន 2.5 GHz និងដើរដោយ Android Marshmallow 6.0.1 ស្រោបដោយផ្ទៃ Emotion UI 4.1 សម្រាប់ការ run benchmark វាទទួលបានពិន្ទុ 94,407 កម្លាំងប៉ុននេះវាមិនមែនជា smartphone លឿនជាងគេនៅលើទីផ្សារទេតែវាអាចលេង game ប្រភេទ graphic ធ្ងន់ធ្ងរបានរលូនដោយគ្មានបញ្ហាទេនោះទេហើយការបើកកម្មវិធីច្រើនចេញចូលកម្មវិធីវាអាចត្រួតត្រងបានល្អដោយមិនមាន animation តាក់ឡើយអរគុណទៅដល់ RAM 4GB នៅក្នុងម៉ាស៊ីននេះកាមេរ៉ាលេការ2គ្រាប់ខាងក្រោយនៅលើ P9 Plus នេះប្រើ lens និង sensor ដូចគ្នាទៅនឹងកាមេរ៉ាដែលមានបំពាក់នៅលើ P9 ដែរវានៅតែអាចចាប់យករូបភាពបានល្អជាមួយល្បឿន process លឿនបើទោះបីជាយើងបើកមុខងារ HDR ចំណែកល្បឿន focus ចំណុចមួយមួយក៏លឿនផងដែរចំណុចដែលខ្ញុំចូលចិត្តពីកាមេរ៉ានេះគឺការថតរូបភាពបានដាច់ background ល្អមែនទែនហើយយើងក៏អាចកំណត់នៅពណ៌ពន្លឺល្បឿនបានដោយខ្លួនឯងតាមមុខងារ promoteនៅកន្លែងខ្សោយពន្លឺវានៅតែមិនសូវជាធ្វើការបានល្អនោះទេតែបើយើងបើកមុខងារ Night Mode វាអាចជួយកាត់បន្ថយក្របអុចៗនិងជួយឲ្យរូបភាពមានពន្លឺដូចខ្ញុំបានរៀបរាប់ពីមុនអញ្ចឹងថាយើងអាចថតរូបភាពនៅលើកាមេរ៉ា Smartphone នេះបានល្អបែបអ្នកជំនាញលុះត្រាណាតែយើងយកចិត្តទុកដាក់ទៅលើការសិក្សាបន្ថែមតាមមុខងារនីមួយៗដែលមានបំពាក់នៅក្នុងផ្ទាំងមីនុយកាមេរ៉ានេះវាពិបាកមែននៅពេលប្រើដំបូងតែនៅពេលដែលអ្នកសមយល់នឹងវាហើយរូបភាពដែលអ្នកថតចេញមកមាន Style ប្លែកៗខុសពី Smartphone ធម្មតាចំពោះការថតវីដេអូនៅតែ 1080p ដដែលมันអាចលូតដល់ 4K ទេវាអាចថតវីដេអូយឺតៗបានកម្រិត 720p និងអាចថតមុខងារ Timelapse កម្រិត 720p ដូចគ្នាចំណុចខុសគ្នានោះគឺកាមេរ៉ាខាងមុខរបស់ P9 Plus មានកម្រិត aperture 1.9 ចំណែក P9 មាន aperture 2.4
អញ្ចឹងកាមេរ៉ាខាងមុខរបស់រៀមច្បងវាមានសមត្ថភាពចាប់យករូបភាពបានភ្លឺល្អជាងកាមេរ៉ារបស់ P9 តែយើងត្រូវប្រយ័ត្នបន្តិចនៅពេលថតបើកមុខងារ Beauty Mode បើសិនជាអ្នកមានភ្នែកតូចវានឹងជួយធ្វើឲ្យភ្នែកធំស្អាតតែបើអ្នកមានភ្នែកធំស្រាប់វានឹងធ្វើឲ្យភ្នែកយើងកាន់តែធំអញ្ចឹងយើងត្រូវបន្ថយវាឲ្យមកត្រឹមកម្រិត2ឬ1អីបានហើយ You call that cute? What? You think you can do better? I'll show you cute. All right, if that's what you want. Cute combo attack! The cuteness, it's too much. សរុបមក P9 Plus នេះគឺជាការអាប់ក្រេតដំឡើងបន្ថែមដ៏ល្អវាមានចំណុចល្អបន្ថែមច្រើនពីលើ P9 តែយើងក៏ត្រូវដឹងដែរថា P9 នៅតែជាស្មាតហ្វូនគោលចម្បងនៃការបង្កើត P9 Plus នេះអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់បាន P9 Plus អ្នកត្រូវចំណាយថវិកាខ្ទង់$570ដែលវានឹងមានលក់នៅខែក្រោយនេះជាមួយនឹងការទទួលបានអត្ថប្រយោជន៍បន្ថែមដូចជាថ្មធំជាងមុនកាមេរ៉ាមុខថតបានភ្លឺល្អមានមុខងារ IR Blaster ប្រើអេក្រង់ AMOLED ជាមួយមុខងារ Press Touch មាន Speaker Stereo បំពាក់ RAM 4 GB និង Memory ក្នុងម៉ាស៊ីន 64 GB មកស្រាប់និងមានការរចនាខ្នងក្រោយបែបលោហៈរលោងអរគុណអ្នកទាំងអស់គ្នាសម្រាប់ការទស្សនាកុំភ្លេចចុច Like និងសរសេរ Comment នៅខាងក្រោមនេះផងថាតើអ្នកមានចំណាប់អារម្មណ៍យ៉ាងណាដែរទៅលើ Huawei P9 Plus នេះព្រោះពេលខ្លះខ្ញុំក៏ចង់ដឹងពីការយល់ឃើញរបស់អ្នកទាំងអស់គ្នាដែរហើយខ្ញុំនឹងជួបអ្នកទាំងអស់គ្នានៅវីដេអូបន្តទៀត